ក្នុងអំឡុងមហាសនนิบาតនៃសហភាពទាំងពីរនៃប្រទេសចិនឆ្នាំ2022នេះលោកស្រីឯកអគ្គរដ្ឋទូតឡាវប្រចាំនៅប្រទេសចិនបានថ្លែងនៅក្នុងប័ណ្ណសនភាពិសេសថាឆ្នាំ2022នេះគឺជាឆ្នាំចុងក្រោយនៃកិច្ចសហប្រតិបត្តិការលានឆាងមេគុងហើយភាគីទាំងពីរឡាវនិងចិនកំពុងកងក្រងផែនការកិច្ចសហប្រតិបត្តិការលានឆាងមេគុងដំណាក់កាលបន្ទាប់លោកស្រីឯកអគ្គរដ្ឋទូតឡាវប្រចាំនៅប្រទេសចិនបានថ្លែងថាមហាសនนิบาតនៃសហភាពទាំងពីរគឺជាបងអួច សំខាន់សម្រាប់ការស្វែងយល់ពីការអភិវឌ្ឍរបស់ប្រទេសចិនឆ្នាំនេះជាលទឹកទី3ហើយដែលលោកស្រីបានចូលរួមស្ថាបមហាសានិបត្តិនៃសភាទាំងពីរទាំងនេះលោកស្រីបានយកចិត្តទុកដាក់ខ្ពស់ចំពោះរបាយការណ៍ការងាររដ្ឋាភិបាលចិន ជាពិសេសសម្បត្តិផលការងារកាលពីឆ្នាំមុនការលំបាកនឹងបញ្ហាណានីនីដែលគំពងប្រជុំព្រមនឹងបញ្ហាដែលថាតើប្រតិជននឹងបដោតលើការកែលំអសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជននឹងសម្ racht បាននៅគោលដៅអភិវឌ្ឍនៅឆ្នាំ2022នេះយ៉ាងដូចម្តេចជាដើមលោកស្រីឯកអគ្គរដ្ឋទូតឡាវប្រចាំនៅប្រតិជនបានថ្លែងទៀតថាការអភិវឌ្ឍដំណងឬវិង្លាវនឹងចំណាពេលបច្ចុប្បន្ននេះបានឈានចូលដល់ដំណាក់កាលល្អបំផុតក្នុងប្រវត្តិសាស្ត្រ